ទស្សនកិច្ចទៅកាន់ទីក្រុងមេត្រីនេះគឺជាកម្មវិធីភាសាជាវិសាកម្មនៅស្ថានីយ៍វិទ្យុរំទោទខេតេនិននេះវិញសើមគោរពអញ្ចឹងបងប្អូនជួយញុំជៀងនិងមរិមិទាំងអស់តាមដានកម្មវិធីមីនដតតទៅជីវកម្មគឺមេតិការព័រមេនកណៈកម្មាធិការប្រយជូនខេតេនិនសំណុំបោបង្កើនការ بيه ជំនួនកសិកម្មទៅនឹងអ្វីហ្វ័ក quảng cáo ទឹកដកគោតាមរូបភាពបកជិះវិជ្ជាក្បួនឱកាសចង់សម្ព័ន្ធវិនិយោគសម្រាប់បណ្ដាអាជីវកម្មនៅតេនិនបណ្ដាសមាជិកសម្ព័ន្ធយុវជននិងយុវជនរដ្ឋនៅបៃតង តំណាងគ.អ.ទី2មេត្រីឥឡូវនេះជាក្រុមស្ថាប័ននៃព័ត៌មានលម្អិតគណៈកម្មាធិការប្រជុំខេតតំណតបចំណេញសេក្រតារីប្រកាសសំនុំបណ្ដាមិនទេស្ថាប័នវិស័យខេតនិងគណៈកម្មាធិការប្រជុំខេតទីរមខេតក្រុងយកចិត្តទុកដាក់ណែនាំលើកម្ពុជាការងារជំនួនកសកម្មបត់សំខាន់លើហ្វ្រូកសំខាន់សំខាន់ឆ្នាំ2023នៅក្នុងនោះ ត្រូវពង្រឹងនិងអភិវឌ្ឍបណ្ដារូបភាពជំនួញកសិកម្មសហគមន៍ដើម្បីក្លាយជាកម្លាំងសំខាន់នៃវិស័យកសិកម្មនៅក្នុងមូលដ្ឋានបញ្ចប់នឹងការអភិវឌ្ឍតំបន់ធៀបដើមកសិកម្មរខាប្រម៉ាញ់នេសាទតម្រងត្រីធំរខាប្រម៉ាញ់នេសាទជាតรงត្រីធំបដូរថ្មីខ្លឹមផ្សានិងវិធីសហគមន៍ភាពជំនួញកសិកម្មឆ្លើយតបដំណើរការប្រែផ្លាស់ពីផលិតកម្មកសិកម្មខ្លាត់តូចទៅជាផលិតកម្មប្រមូលផ្ដុំគណៈកម្មាធិការប្រជាជន កបាត់សំណុំពរបណ្ដាអង្គភាពនឹងមូលដ្ឋានយកចិត្តទុកដាក់ផ្សព្វផ្សាយបណ្ដាទ្រព្យភាពជំរុញកសិកម្មបច្ចេកទេសខ្ពស់នៅបណ្ដាដំបន់ផលិតកម្មទំណិញមុខប្រួយប្រទេសដំណើរការផលិតកសិកម្មទំណិញឆ្លើយតបតាមស្តង់ដារក្នុងប្រទេសនិងអន្តរជាតិកសាងពាណិជ្ជកម្មស្វែងរកប្រភពដើមដើម្បីឲ្យមានផលិតផលបម្រើការនាំចេញនិងផ្គត់ផ្គង់ដំណើរការទស្សនិកជនជាទីមេត្រីនេះបេថ្មីៗនេះ កណាក់កម្មតិកាប្រយិន្ទកាតេនិញតពចាញ់ហ្វេនកាអនុវត្តយុទ្ធសាស្ត្រការបិបិរិស្ថានជានឆ្នាំ2030ដល់ឆ្នាំ2050លឺហ្វូមាសាតខេតកគោលណៃយុទ្ធសាស្ត្រគឺដើម្បីតពស្កាត់នីនះបង្កើនការបំពុលនិងធំថយបិរិស្ថានរដ្ឋស្រែបញ្ហាបិរិស្ថានបន្តជាចម្រៀងចម្រៀងកែលម្អនិងស្តារគុណភាពបិរិស្ថានបង្ការតពស្កាត់ការធំថយបិបិតជីវសាស្រ្តរួមចំណែកលឺកម្ពុជាសមត្ថភាពមកចាកាតពតលនិងការប្រើប្រាស់អាកាសធាតុ ទីនេះសន្តិសុខបរិស្ថានទួតទុំនឹងលើកកម្ពស់ការយល់ដឹងរបបបੰដាស្ថាប័នអង្ការអាជីវកម្មសង្គមនិងប្រជាធិជនកណុំ પોલી តប្របប្រាក់និងចៅកាក់សំណល់ផលិតថងផ្លាស្ទិកប៊ីប៉ាក់រំលាយធៀងនិងហ្វូលីតផ្លាស្ទិកប្របប្រាក់បានតែមួយតងកណុំជីវៈវេបប្រជាចំថ្ងៃលើកកម្ពស់សមត្ថភាពរုပ်រងអាទិវេបបេទីនការបង្ការតបស្កាត់អំពើបរិស្ថាននិងធំថយបរិស្ថានទីនេះសមគណីរវាងអភិវឌ្ឍសន្តិកម្មសង្គមនិងការបៀបរិស្ថាន ជញ្ជាំងគោទឹកដោះនៅលើភូមិសាខេត Tenen កំពង់អភិវឌ្ឍក្នុងគម្រោងនំបានផលិតកម្មបច្ចេកវិទ្យាកំពោះនៅក្នុងខេត Tenen បានរៀបចំគម្រោងនំអភិវឌ្ឍវងគោអនុវត្តបច្ចេកទេសកំពោះនៅក្នុងឃុំឡុងខាន់ស្រុកបែនកៅតាមស្ថិតិវងគោទឹកដោះមានស្រាប់របស់ខេតប្រហែល14000ក្បាលជាមួយនឹងទិន្នផលទឹកដោះគោស្រស់ចិត្ត60000តោន ជ so necessary... terms... ាពិសេសក as ថាឋានទឹកដោះគោរបស់ក្រមហ៊ុន Vinamilk បានទទួល8000ក្បាលនិងតិនិផលទឹកដោះគោជាមធ្យមគឺ27គីឡូក្រាមក្នុងមួយក្បាលក្នុងមួយថ្ងៃបច្ចុប្បន្ននេះក្រមហ៊ុននេះកំពុងអនុវត្តបច្ចេកវិទ្យាខ្ពស់នៅក្នុងផលិតកម្មអាហារបាយតងលាយអាហារតាមកម្មវិធី Jointo Vinayakam និងស្វែងប្រវត្តិនិងស្វែងប្រវត្តិកម្មក្នុងបណ្ដាខេត្តថេនៀផាលិតបិទ្ធិទ្ធសុខភាពជីវសាសំស្របនិងដំណើរការផលិតអាហារសុខភាព តាមកំណត់អន្តរជាតិនៅលើភូមិសាខេតមានមួយរោងចក្រកែច្នៃទឹកដោះគោកំពុងបានសាងសង់នៅលើភូមិលុកឫខុំហឹងធឹងទីរុំខេតចាំងបាងរបស់ក្រុមហ៊ុនភៀកហ៊ុន Ang Romeo Taynin ជាមួយជាមួយផលិតភាពផល្លាត់ចិត្ត50លានលីតក្នុងមួយឆ្នាំតាំងពីឆ្នាំ2016ដល់ឆ្នាំ2021មាន9កម្រោងចិញ្ចឹមគោត្រូវបានគណៈកម្មាធិការប្រជាជនខេតអនុម័តគោលការណ៍វិនិយោគក្នុងនោះ មានពីកម្រងកំពុងដំណើរការទស្សន ik ជួនជាទីមេត្រីស្ម័យប្រឡងចម្រើសសិកចុះណាក់ទី10ឆ្នាំសិក្សា B.E. 23 B.E. 24លេខព័ត៌មានសារខេតេនិនមានសัมស្ពកន្លែងប្រឡងផលការនិង9ទីតាំងប្រឡងបំរុំបានដាក់នៅບັນដាវិទ្យាល័យនិងអនុវិទ្យាល័យលេខ pintu teng ka តំ30កលាមបរឡងជាលលការនិងរមៀនចិត្ត9900បន្ទប់បរឡងបម្រើឲ្យប្រមាណ16បនបែកកជនចូលបរឡងចូលថ្នាក់ទី10ឆ្នាំសិក្សាពីបំ23ពីបំ24ឆ្នាំនេះចំនួនកលាមបរឡងមានចរន្តជាងគេគឺក្នុងស្រុកតឹងចៅនិងទីរុំខេតាំងបាងក្នុងមូលដ្ឋាននីមួយៗមាន4កលាមបរឡងបណ្ដាមូលដ្ឋាននៅសរកលាមនីមួយៗមានចាប់2-3កលាមបរឡងខ្វលាក់ BK ពីបណ្ដាឆ្នាំមួយឆ្នាំនេះកលាមបរឡងនីមួយៗនឹងជាកលាមបរឡងប្របក ជួនជាចរិនមកពីជាចរិនសាឡាអនុវិទ្យាល័យដោយមន្តីអបរំនៅបណ្ដប់បណ្ដាកំណត់និងរៀបចំតាមនោះដើម្បីបង្រឹកលក្ខណៈពិសេសសម្រាប់សិក្សានូស្ទឹកកំណុំបេតូវើដំណើរការទោះជាជួនជាទីមេត្រីកំណុំរយៈបេកន្លងបណ្ដាសមាគមអាជីវកម្មក្លឹបអាជីវកម្មទាំងនឹងកំណុំនឹងការ៉ាខេតបានបរិទ្ធអេតាជប់ជោហ្វ្លាបបដូនិងជប់ជុំអេតាជប់ជោ ជាស្បៀងតពជាប់ប្រវៀងអាជីវកម្មត្រៀមជាសម្រាប់បងកអស់លក្ខណៈងារស្រួដំបីបណ្ដាអាជីវករមានឱកាសបង្រៀនទីផ្សារនិងបរមោទនវិនិយោគពីបណ្ដាអាជីវករការខែចូលក្នុងខែទីនេះចេញបញ្ញាញអាណត្តិទី2ចាប់ពីថ្ងៃទី18ខតុលាឆ្នាំ2022មានជិត80សមាជិកពេញសិទ្ធិនិងជាង100សមាជិកបម្រុងក្លឹបអាជីវករទីនេះនៅទីក្រុងហូជីមិញគឺជាកលល័យប្រមូលផ្ដុំ ភ្ជាប់ជាមួយບັນດາអាជីវករអ្នកជំនាញកំពុងរស់នៅឆ្នែភិមិតភូមិតៃនិននិងមិត្តភ័ក្តិស្រឡាញ់មិត្តភូមិតៃនិនដើម្បីភ្ជាប់ទៅអ្នកតំណងកំពុងរៀបផ្លាប់បដិពលពាណិជ្ជកម្មនិងជួយគ្នាទៅវិញទៅមកអភិវឌ្ឍជាមួយគ្នានេះពេលកន្លងមកក្លឹបបានអនុវត្តជាច្រើនកម្មវិធីកិច្ចប្រជុំនិងដំណើរការសិក្ខាសាលាជាច្រើនជម្រុញដំណើរការជាមួយជាច្រើនក្លឹបសមាគមអាជីវករផ្សេងទៀតបង្កឱកាសជួបជុំភ្ជាប់ផលិតកម្មជាមួយអាជីវករនៅតៃនិនជាមួយບັນດាតំណជនចិត្តខាង ពីព្រសិ៍ក្លាយជាសមាជិកពេញសិទ្ធិរបស់សមាគមអាជីវករទីក្រុងហូជីមិញទាំងនេះបានបង្កើតបបបទផ្លូវច្បាប់ដើម្បីបណ្ដាអាជីវករទាំងនេះមានឱកាសបើកការវិនិយោគ ក៏ដូចជាអំពីលនីយប្រពភតនវិនិយោគចូលមកទីនេះចលងការក្លាយជាសមាជិកនៃសមាគមអាជីវករទីក្រុងហូជីមិញបណ្ដាសមាជិកនៃក្រុមអាជីវករទីនេះមានឱកាសចូលរួមបណ្ដាប្រតិការត្រូវបានសមាគមបណ្ដាអាជីវករទីក្រុងហូជីមិញរៀបចំឡើងប្រកបដោយពជាជីវៈនិងអញ្ជើញដោយវាគមិញមានបទពិសោធន៍នេះជាឱកាសដំបែបណ្ដាអាជីវករទីនេះមានឱកាសផ្លាស់ប្ដូរនិងជួបជុំបណ្ដាអាជីវករនៅទីក្រុងហូជីមិញមិនត្រឹមតែពង្រីកទីផ្សារ បានវិញយកប៉ុណ្ណោះទេឆ្លងតាមបណ្ដាសកម្មភាពជួបជុំនៅសិក្ខាសាលាថែមទាំងបានណែនាំបរិឋានវិន័យនៅតៃនិនមានបណ្ដាសក្តានុពលនិងភៀបខ្លាំងរបស់ខេត្តបណ្ដាយន្តការនិងកូលីយោបាយអនុក្រឹត្យដើម្បីទីតាញវិន័យទឹះដៅរៀបចំផែនការរបស់តៃនិនក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឆ្លងតាមរយៈនេះជួយវិន័យកិនក្នុងនិងក្រៅប្រទេសមានទំនុកចិត្តវិន័យបណ្ដាគម្រងសំខាន់សំខាន់ចូលមកតៃនិន យ៉ាងខ្ញុំចងសហការជាមួយរដ្ឋអំណាចខេត្តតេនិនអបធម្មនឹងគុតផ្គងកញ្ចប់ប្រែផ្លាស់ឌីជីថលលើមូលដ្ឋានសាំងចាប់សម្រាប់បណ្ដាអាជីវករលើភូមិសាខេតតេនិននាំមកឱកាសកៀកចិត្តជាមួយប្រព័ន្ធគ្រប់គ្រងអាជីវកម្មឆ្លាតដែលស្ថិតនៅลําดับកំពូលនៃពិភពលោកសម្រាប់អាជីវករនៅលើភូមិសាខេតធ្វើជាមូលដ្ឋានជរុំនឹងអភិវឌ្ឍសេដ្ឋកិច្ចឌីជីថលសម្រាប់ខេត្តតេនិន បិច្នីនេះបេខំមុខគំរូកសង្គមថ្នាក់ដឹកនាំខេត្តទាំងនឹងបន្តមានបន្តេមជាច្រើនគណនយោបាយជួយពលាក់បដូសហកម្មអាជីវកម្មជួយអាហ្វ្រីវត្តសហកម្មអាជីវកម្មទាំងនឹងនយាយរុំនឹងភ្ជាប់បណ្ដាសហគមន៍នៅទាំងនឹងជាមួយសហគមន៍អាជីវកម្មទូទាំងប្រតេតនិងអន្តរជាតិ ជាមួយនឹងບັນដាភៀបខ្លាំងដែលមានស្រាប់អំពីធម្មជាតិសង្គមហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចបច្ចេកវិទ្យានិងសេវាកម្មរួមជាមួយនឹងអំណដំណើរការរបស់ថ្នាក់ដឹកនាំនិងរដ្ឋអំណាចមូលដ្ឋានតែនិនតែងតែទទួលបានការយកចិត្តទុកដាក់និងវិនិច្ឆ័យរបស់បណ្ដាអាជីវករក្នុងនិងក្រៅប្រទេសដើម្បីអភិវឌ្ឍក្នុងនោះផ្សារភ្ជាប់ជាមួយនឹងបណ្ដាអាជីវករប្រព័ន្ធជីវៈបរិស្ថាននិងអភិវឌ្ឍចីរភាព ទស្សនកិច្ចទីមេត្រីដើម្បីផ្សព្វផ្សាយនូវបំផកចលនាទូលំទូលាយកំណងអង្គការសម្ព័ន្ធសមាគមក្រុមនិងសមាគមអំបីការងារអនុព័កកັບបន្តយនូវប្រ�កប្រាក់លង្វិញថង plastic ក្រុម profit កាក់សំណល់វិបាករុំលៀព្រ�ប្រាក់បរិភោគ product លង្វិញរុំជំណះការបីប្រទេសស្ថានរដ្ឋនៅមហាសរុបសៀវហ្វកបរគោដុនដៃលើកចំរៀងតោសាលារៀនបានចាក់តាំងលើងបណ្ដកសមាជិក ស <San> ម្ព័ន្ធយុវជននិងយុវជនដំរំរបៀបរដ្ឋនៅបេតុងនិងមេត្រីភិបជាមួយបរិស្ថាន ជាលិបិយទបនឹងវិធីបងចិនកម្លាំងយុធនីការយុវជនសមាជិតរដូវក្តៅឆ្នាំប៊ីប៊ុន23សម្បនយុវជនខេតទេនិនបានចាក់តាំងវិធីបំផុសមហាសរុបស៊ីវ៉ោប្រកូដុនដៃលើកជំហៀងតោសាឡារីនវិធីមហាសរុបប្រកូស៊ីវ៉ោសិក្សាអប្រៅបានប្រព័ន្ធបណ្ដាមុតសិក្សាណូវសិក្សាមុនដុនប៊ុនដាសម្បនយុវជនបកសិក្សាករយតាមបៃប្រៅប្រាក់ប្រដាកលំវិញនឹងជឹកវៀងការចាក់ចាយធនធានថមជ្ជ វ <mí> ិទ <mí> ្យ <mí> ាល័យទាំងអស់បណ្ដាមិត្តទាំងអស់មានសិលភពប្រកបដល់ដៃលើកចំហ៊ានទៅសាលារៀនក្រៅពីនេះបវកញ្ញាងកចូវនិងលីបឡប់មានសកម្មភាព clean up អំពីបរិស្ថានបរិយាកាសក៏យ៉ាងស្រសស្រសស្រាំបណ្ដាមិត្តមានមនសិការណាស់ក្រៅពីនោះក៏ប្រម៉ូទចិញ្ចានសម្រាប់ plastic ដើម្បីផ្សាតៅលម្បសម្រាប់កែច្នៃឡើងវិញខ្លាយជាបណ្ដាផលិតផល ខ ਾਸ ត genannt ករបកាន់នៃវិធីមហាសរុបនេះលេនអប់ក៏ជាកម្រងមួយអត្តន័យនិងមនុខធដោយលៀបលបម៉ាជីហូម៉តកេសច្នៃលឹងវិនប៊ី플ាទីតសាការជាមួយសម្ព័ន្ធយុវជនទាំងនេះចាក់តាំងក៏បានបំពួនលើងចលងតាមនុដើម្បីបរមោនិងបង្កើកបង្កជីវិតថ្មីសម្រាប់플ាទីតយើងខ្ញុំមានសកម្មភាពជាច្រើនពីសម្អាតប្រឡាយនៅសៃហ្គងហើយនេះជាសកម្មភាពទី2អំពីទាំងនេះដើម្បីប្រម៉ល់플ាស្ទិក បាន மேற்பட்ட ស្បស្អសាអំពីវត្ថុជីវិតថ្មីនៃផ្លាស្ទិកជាបន្តបន្តបណ្ដាសកម្មភាពនោះយើងចង់ផ្សព្វផ្សាយសាឲ្យផ្លាស្ទិកវត្ថុជីវិតថ្មីនឹងបង្កលលក្ខណៈឲ្យជន់ពីការរបស់លេមលប់ធ្វើយ៉ាងណាយើងខ្ញុំអាចកាត់បន្ថយផលប៉ះពាល់នៃការប្រើប្រាស់ដល់ផែនដី កាកាបៀរិស្ថានតើរបានការរំដៃរបស់បអនុកទាំង lain ចលងវិធីបនបណ្ដាយូវ៉ូវ៉ៃបានលឹកកម្ពុជាយោដឹងមួយផ្នែកក្នុងកាកាបៀរិស្ថានតាំងប៊ីនុមានអរិយាប័តកាន់តែត្រំត្រូវជាងជាមូរិស្ថានយើងកម្ពុជារត្នាក់ទូសិកជួនជាទីមេត្រីសាកបណ្ឌកេឡាបានតอกវៀតណាមសាកាជាមួយកាសេតយូវ៉ប៉េទ្រតរានៅកូមាមិនទេពវប្បធម៌កេឡានៅเทศចរខេតទីនិញបានចាក់ដាំងពិធីបើកការប្រកួតវេកចម្រុះ ដំរំ3ការប្រកួតកីឡាបានតត់យុបបៃទូទាំងប្រទេសយ៉ាមាហាខប់ភីបប1.7បណ្ដាការប្រកួតនៃវគ្គប្រកួតជំនួសដំរំ3ការប្រកួតបាល់ទាត់យុវវ័យទូទាំងប្រទេសយ៉ាមាហាខប់ឆ្នាំ2023បានប្រព្រឹត្តលើកីឡាស្ថានខេតតេនិនជាមួយវត្តមានរបស់11ក្រុមបាល់ទាត់បណ្ដាក្រុមបានបែងចែកជា2ដារាងរង vòng មូល គិតជាបន្ទុចាត់ថ្នាក់ក្រុមឈៀនមុខនៃពីដារាងនិងឈ្នះសិទ្ធទៅវែកបដិព្រាត់ពីក្រុមថ្នាក់លេខ3និងប្រកួតជាមួយບັນដាក្រុមថ្នាក់លេខ3ក្នុងបណ្ដាដារាងប្រកួតនៅដំបន់1និង2ដើម្បីជ្រើសរើស3ក្រុមចូលទៅវែកបដិព្រាត់ក្រៅពីពិធីបើកការប្រកួតបានប្រព្រឹត្តទៅការប្រកួតលើកដំបូងម្ចាស់ផ្ទះរបស់ U13 Kettenen និង U11 Futhar បានផ្ដល់នៃការប្រកួតមួយដ៏ចាប់អារម្មណ៍និងវិនិតកម្មតេណិន U13 ឈ្នះ បីទលឹងទីនឹងទទួលបានបី pintu ដំបូងដើម្បីឈ្មោះទៅឆ្លងផាត់វៀកចំរុះដោយចូលវៈផ្ដាច់ព្រាត់ទូទាំងប្រទេសសម្ព័ន្ធយុវជនខេតតេនតបចាក់តាំងវិធីបញ្ចិនកម្លាំងថ្ងៃអាទិត្យ3តង់ទូទាំងប្រតេតលេខ2ដំណើរការតម្រង់រូបភាពទេកតម៉ូបិនចំណាំ2ប៉ុប23 នៅវិធីបញ្ចិនកំពឡាំងបੰដាសមាជិកសម្ព័ន្ធយុវជននិងយុវជនបានស្ដាប់ការឃោសនាអុប្រមអមបេផរាបបរកនោះត្នាក់នៃថ្មបិនដែលបានប្រៅរូតលើសកពាបនិងបរិស្ថានតាមរយៈកម្មវិធីបੰដាសមាជិកសម្ព័ន្ធយុវជននិងយុវជននឹងចលនានិងផ្សព្វផ្សាយដល់ក្រុមរសាននិងសិទ្ធញអមបេវិធីវិនិច្ឆ័យថ្មបិនបានប្រៅរូតប្រម៉ូថ្មបិនបានប្រៅរូតឲ្យយកទៅបੰដាកលែមប្រម៉ូផ្ដុំថ្មនៃសម្ព័ន្ធយុវជនខេត្តតាំងបិនុបង្កើតតម្លាប់មិនចាក់ចោលថ្មបិនចូលក្នុងបរិស្ថានធម្មជាតិ កັບបន្ថយបន្ថ้าមួយងេះបងកោះអំបើបរិស្ថានកៅវីនេះបន្តែពិធីបញ្ចិនកំឡុងសម្បនយុវជនហ្វេនស្ថាប័ននិងអាជីវកម្មខែបក៏បានដាក់ចិនតម្រង់រូបភាពផ្លាក់បដោសៀវហូវយប់ដឹមជើឆ្នាំ2023នេះជាសកម្មភាពមួយកំណុំចំនួនសកម្មភាពកំណុំកសែសងវងសកម្មភាពថ្ងៃ8តុ7តុងទូទាំងប្រតិទលើកទី2ឆ្នាំ2023ទូសនិកជនជាទីមេត្រីកំណុំឱកាសមហាប៊ុនវិស័ពោជា តាមពីបំ1.3ជីតិរិទ្ធកម្មភាពបបថនឹងសិល្បៈលិតលូបានប្រវឹកនៅតំបន់តេស្តចោជាភ្នំបាដិនមានសញ្ញានឹងនៅមកអយភ្នៀវតេស្តចោបណ្ដាបបពិសតគួចអយចាប់អារម្មណ៍នឹងផ្លែកពីកែ តាមនោះ Damp Nambaden កំណងប៊ីថ្ងៃគឺថ្ងៃទី3និងថ្ងៃទី4ខែមីធូណាត្រឹមថ្ងៃទី16និង18ខែមីសាតាមចកកតញิวតេសចោនិងបុពរិស័កនិងចូលរំបិទទីដងហែម4ត្វាយ5កបិទទី4ជំរឹងវិស័បបុជាជាបានប្រវឹកឡើងដោយសក្តានៃថ្លៃធ្នូក្រុមជើងនំរូបស umnak ព្រះពុទ្ធតៃបោដាសឹង នេះជាកម្មវិធីមួយដើម្បីរំលឹកឡើងដង្កើងគុណព្រះពុទ្ធនិងវិញ្ញាណកតីសុពិនប៊ូងស៊ុងសឹមសំណាងនិងសក្ត័យសបដនក្រុមរលស្តានិងសັດលោកព្រមទាំងនោះគឺជាកម្ពុជាសិល្បៈជាមួយប្រធាននាយបទរបព័ន្ធភ្លឺជាមួយបੁੰដាកម្ពុជាពិសេសបង្កប់ស្មារតីព្រះពុទ្ធសាសនាដោយលោកឡបាកកមកពីទីក្រុងហូជីមិញសម្ដាន ក្នុងឱកាសនេះស៊ុនវើប៉ាដាងម៉ោថិនមានកម្មវិធីបញ្ចុះទំលៃកសិការក៉ាន់ទរុបលើកម្ពុជាភ្នំបិលងាតដោយទំលៃត្រុំតែ200បុនដងលើមនុស្សបិញវៃនិង100បុនដងលើកុមារទស្សនជូនជាទីមេត្រីកម្មវិធីផ្សាយជាវិសាកម្មអ្នកស្ថានីយ៍វិទ្យុនទូរទស្សន៍ខេតេនិននេះសូមបញ្ចុះតែប៉ុណ្ណេះសូមថ្លែងអរគុណបងប្អូនជួយជំរុញជំរឿនប្រិមិត្តទាំងអស់បានយកចិត្តតាមដានកម្មវិធីនេះបែបនេះសូមសន្យាជពឹងណាកម្មវិធីលើករយទៀតសូមជម្រាបលា